បាទសួស្តីបងប្អូនតើបាញ់ថ្នាំស្មៅនៅអាយុប៉ុន្មានទើបមានប្រសិទ្ធភាពល្អតើបាញ់ថ្នាំអីទើបស្មៅងាប់ល្អហើយបងប្អូនខ្លះគិតឆាតមកសួរខ្ញុំមានថ្នាំបាញ់ស្មៅយួនអ្នកខ្លះថាស្មៅកតុយចចកអ្នកខ្លះហៅស្មៅមួយប្រភេទទៀតនោះគេហៅស្មៅកតុយកងោកអាប្រភេទបោះជង្គង់វាដើមសសបោះជង្គង់វាពីមួយកន្លែងទៅមួយកន្លែងទៀតណាថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនពីវិធីកម្ចាត់ស្មៅរបស់ខ្ញុំតែបងប្អូនមានវិធីផ្សេងបងប្អូនបើបាញ់ទៅជោគជ័យអាហ្នឹងកុំព្យាយាមរកដំណោះស្រាយផ្សេងបើបាញ់ទៅមិនជោគជ័យទើបចាំយើងព្យាយាមរកដំណោះស្រាយផ្សេងហើយថ្នាំដែលបងប្អូនបាញ់ទៅមានតម្លៃថ្លៃក៏ព្យាយាមសាកល្បងរកដំណោះស្រាយណាដែលចំណាយតិចជាងហ្នឹងហើយមានប្រសិទ្ធភាពដូចគ្នាជាក់ស្ដែងដូចខ្ញុំកន្លងទៅខ្ញុំតែងតែបាញ់ពពួកថ្នាំថ្លៃហើយលើផ្ទៃដីរបស់ខ្ញុំជិត40អត្រាដែលធ្វើស្រែនេះឃើញថាខ្ញុំចំណាយច្រើនហើយប្រសិទ្ធភាពលុះត្រាតែមានទឹកពន្លិចទើបងាប់ល្អចៃដន្យជួនកាលយើងបាញ់ថ្នាំហើយបញ្ហាទឹកយើងនៅបញ្ហាជាបញ្ហាប្រឈមជួនកាលទឹកមានហើយតែយើងបូមអត់កើតកិនរៀបចំបូមម៉ាស៊ីនខូចបាត់កិនរៀបចំបូមបានបន្តិចអើយឧបករណ៍បូមទឹករបស់យើងនោះដូចជាបំពង់ខាកញ្ចែបូមទឹកឬក៏ខ្យងបូមទឹកជាដើមដាច់ឡាបធ្លាយនេះធ្លាយនោះបែកបដាងធ្វើឲ្យយើងរត់យកទៅធ្វើសិនជាហេតុធ្វើឲ្យយើងខកខានในការដាក់ទឹកតែសម្រាប់ខ្ញុំនេះខ្ញុំបាញ់ថ្នាំរួចទោះបីជាអត់ទឹកក៏ស្មៅនៅតែងាប់ដែរបងប្អូនណាសំខាន់វិធីសាស្ត្ររបស់ខ្ញុំធ្វើគឺស្មៅតូចស្លឹក1ស្លឹក2ស្លឹក3ទើបនឹងចេញពីដីហើយកម្រិតការបាញ់ថ្នាំបើស្លឹក1ស្លឹក2យើងប្រើកម្រិតថ្នាំផ្សេងតែបើស្លឹក3ស្លឹក4យើងប្រើកម្រិតថ្នាំបង្កើនដូសនេះហៅថាដូចថ្នាំប៉ារ៉ាអញ្ចឹងបើកូនក្មេងលេបលេខ250បើមនុស្សធំគេលេបលេខ500អញ្ចឹងទៅឧទាហរណ៍ខ្ញុំមិនមែនជាផ្នែកខាងឱសថសាស្ត្រទេគឺខ្ញុំក៏ឧទាហរណ៍នៃការប្រៀបធៀបរវាងការធ្វើស្មៅទៅប៉ុណ្្នឹងឯងបងប្អូនណាហើយឥឡូវខ្ញុំបង្ហាញជូនបងប្អូនកសិករខ្លះក៏ថាស្រែខ្ញុំសម្បូរកក់ឆាត់កក់ភ្នែកក្តាមកក់ជ្រុងឬក៏ស្មៅយួនស្មៅខ្មែរស្មៅបារាំងស្មៅថៃអីក៏ដោយបងប្អូនមើលនេះជាក់ស្ដែងបងប្អូនណាឃើញទេលលួយអស់បាត់ហើយហើយតាំងពីបាញ់មកគឺខ្ញុំបាញ់ពីម្សិលមួយថ្ងៃមកដល់ថ្ងៃនេះបានបើរឹបទាំងថ្ងៃបាញ់គឺ3ថ្ងៃហើយឃើញអត់ទាន់មានទឹកបញ្ចូលទេទឹកមានប៉ុន្តែដោយសារកម្លាំងពលកម្មឡើយទៅត្រៀមចំព្រោះមកកន្លែងទៀតទៅខកខាននៃការបញ្ចូលទឹករយៈពេល2ថ្ងៃប៉ុន្តែស្អែកនេះទោះបីរវល់យ៉ាងណាក៏ដោយក៏ត្រូវយកទឹកមកបញ្ចូលដែរហើយនេះគឺពពួកកក់បងប្អូនណាបងប្អូនបង្ហាញហើយពពួកស្មៅនេះស្មៅហើយបងប្អូនគឺស្មៅនេះក៏ក្រុមស្មៅដែរនេះស្មៅនេះក្រុមស្មៅទៅទូអញ្ចឹងបងប្អូនណាក្រុមស្មៅហើយនេះកក់លលួយអស់ហើយបងប្អូនឃើញទេកក់លលួយអស់ហើយតែងាប់ទាំងមិនទាន់មានទឹកស៊ូថាស្រូវអន់ទេបងប្អូនមើលស្រូវបាញ់ទៅរៀងឆេះចុងស្រូវតិចតិចតែវាមិនខូចស្រូវទេហើយក៏វាមិនអន់ស្រូវខ្លាំងដែរអញ្ចឹងថ្នាំដែលខ្ញុំប្រើធាតុសកម្មមាន2ប្រភេទមានក្លម៉ាសូនិងប្រូបានីលបងប្អូនណាហើយខ្ញុំណែនាំបងប្អូនបើស្មៅតូចមិនបាច់បើកក់តូចមិនបាច់បូកថ្នាំកក់ក៏បានដែរពពួកក្រុមថ្នាំកក់គឺបិនតាហ្សូនតែបើស្មៅបើកក់រៀងធំធំឡើងប្រវែងមួយចោលដៃហើយនេះបងប្អូនឃើញនេះកក់ចូលមួយប្រវែងមួយចោលដៃហើយបងប្អូនបូកបិនតាហ្សូនមួយទៀតទៅជោគជ័យហើយបិនតាហ្សូនបងប្អូនប្រើកម្រិតតាមការណែនាំរបស់គេបើស្មៅធំយើងមកកើនដូសបន្តិចបើស្មៅតូចបើកក់តូចយើងប្រើដូសធម្មតាតែបើកក់តូចខ្ញុំប្រើតែមួយមុខទេក្លម៉ាសូនបូកនៅជាមួយប្រូប៉ានីល គឺវាងាប់ស្អាតតែម្ដងបងប្អូនណាហើយមិនមែនបាញ់ចេះហើយឃើញងាប់ចេះហើយយើងអត់តាមដានមើលបងប្អូនណាតាមដានមើលគ្រប់ជ្រុងទាំងអស់នៃស្រែបើមានកន្លែងដែលខៀវមានន័យថាវាចំស្ទើហើយបងប្អូនអញ្ចឹងយើងមុននឹងបញ្ចូលទឹកយើងបាញ់ថ្នាំឲ្យបាន1ម៉ោង2ម៉ោងសិនហើយចាំបញ្ចូលទឹកដល់ថ្ងៃបញ្ចូលទឹកថែមដែលយើងដើរមើលកន្លែងដែលល្វែងកន្លែងដែលមិនចំថ្នាំយើងព្យាយាមដាក់បាញ់ថ្នាំមួយធុងពីរធុងថែមទៅលើទៀតទៅសកត់វាឲ្យទៅតែម្ដងទៅយើងជោគជ័យក្នុងការធ្វើការស្មៅនេះបងប្អូនស្រែខ្ញុំនេះគឺខ្ញុំព្រោះពូជសែនក្រអូប01ពូជគ្រឹះមានអាយុកាល16ថ្ងៃកណេះហើយសួរថាកាលពីវ័យ7 8ថ្ងៃនោះខ្ញុំបាញ់ថ្នាំស្មៅមួយជើងហើយដោយសារស្រូវយើងអត់ទាន់ដោះផងប៉ុន្តែស្មៅដោះមុនស្មៅកាលនោះវាភ្លៀងខ្លាំងពេកជាហេតុធ្វើឲ្យស្រូវដោះវេទនាភ្លៀងគ្មានថ្ងៃរៀងមួយថ្ងៃមាន5 6មេក៏មានដែរអញ្ចឹងធ្វើឲ្យស្រូវយើងដោះតឹងហើយដល់ពេលមានវត្តមានស្មៅមកគឺយើងបាញ់សម្អាតស្មៅមុនមួយសាអញ្ចឹងបានស្រូវខ្ញុំអាយុ15 16ថ្ងៃទើបតែបានប៉ុណ្ណេះមិនទាន់បានបាយជីម្ដងផងអញ្ចឹងវាយឺតយ៉ាវក្នុងការដោះរបស់វាអញ្ចឹងតែពិតស្រូវដែលខ្ញុំថែទាំអាយុ10អាយុ15ថ្ងៃឬកន្លះខែខ្ញុំបាយជីបាត់ហើយតែនេះជាឧបសគ្គរឿងធម្មជាតិបងប្អូនចឹងមកថាការធ្វើស្រែវាគួបផ្សំនឹងធម្មជាតិគួបផ្សំនឹងបច្ចេកទេសទើបអំណោយផលល្អបើបច្ចេកទេសមានហើយធម្មជាតិមិនអំណោយផលក៏មិនល្អដែរប៉ុន្តែធម្មជាតិយើងអាចសម្រួលបានខ្លះមិនប្តេជ្ញាផ្ដួលទៅតាមធម្មជាតិទាំងស្រុងទេជាពិសេសប្រព័ន្ធរំដោះទឹកស្រែខ្ញុំនេះគឺខ្ញុំពេលព្រោះមានប្រព័ន្ធរំដោះទឹកបានស្រួលភ្លៀងបណ្ណាភ្លៀងទៅគឺភ្លៀងថ្ងៃល្ងាចឡើងអស់ភ្លៀងល្ងាចភ្លឺឡើងអស់អញ្ចឹងជាហេតុធ្វើឲ្យក្រងការបំផ្លាញពីខ្យងអីតិចតួចហើយធ្វើឲ្យប៉ះផលនៃដំណោះស្រូវក៏វាតិចតួចដែរបងប្អូនហើយស្រូវរបស់ខ្ញុំនេះគឺខ្ញុំព្រោះលើដីមហាត់30 អាខ្ញុំប្រើពូជតែ120គីឡូទេហើយមើលការកម្រិតរបស់វាដោះបងប្អូននេះមកចោលឡៃមួយដើមហើយបាទនេះអាចចូលមកឆ្អាមួយដើមអញ្ចឹងអត់បញ្ហាថាស្ដើងទេបងប្អូនណាហើយមានកន្លែងខ្លះក៏3ហ៊ុនមួយដើមកន្លែងខ្លះក៏2ហ៊ុនមួយដើមការប្រុសវាមានការដោះបែបហ្នឹងអញ្ចឹងសូមជូនបងប្អូនប៉ុណ្ណឹងហើយការកម្ចាត់ស្មៅខ្ញុំនិយាយពីធាតុសកម្មខ្ញុំអត់និយាយពីឈ្មោះថ្នាំទេបងប្អូនណាពីព្រោះនិយាយពីឈ្មោះថ្នាំបងប្អូនតាមរួឈ្មោះហើយតំបន់ផ្សេងៗនៅក្បែរព្រំដែនវៀតណាមទៅគាត់អត់មានឈ្មោះប្រើទេគាត់ភាគច្រើនប្រើតែថ្នាំរបស់វៀតណាមអញ្ចឹងទៅអញ្ចឹងសូមជូនបងប្អូនប៉ុណ្ណឹងអរគុណច្រើនជូនពរបងប្អូនសុខភាពល្អធ្វើស្រែព្យាយាមកាត់បន្ថយថ្លៃដើមផលិតហើយធ្វើវាឲ្យឈ្នះស្មៅពីតូចមានន័យថាយើងជោគជ័យដំណាក់កាលទី1ហើយ។